គ្រឹះស្ថានហិរញ្ញវត្ថុជាប្រភពផ្ដល់ឥណទាននិងទុនដ៏សំខាន់ចំពោះសហគ្រាសធុនតូចនិងមធ្យមហៅកាត់ជាភាសាអង់គ្លេសថា SME ដែលមានតម្រូវការដើមទុនដើម្បីពង្រីកអាជីវកម្មហើយនឹងក្លាយជាកម្លាំងចលករដ៏សំខាន់ក្នុងការជំរុញនៅកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍលោកខិនម៉ារិតនាយកគ្រប់គ្រងក្រុមហ៊ុនកេនកូសុគឹកម្ពុជាបានលើកឡើងថា ប៉ុន្តែការប្រកបអាជីវកម្មមួយចំនួនដំណើរការទៅបានត្រូវពឹងផ្អែកទៅលើប្រភពទុនមួយចំនួនក្នុងនោះដើមទុនដែលចេញពីគ្រឹះស្ថានហិរញ្ញវត្ថុជាចំណែកមួយដ៏សំខាន់ក្នុងការពង្រីកអាជីវកម្មរបស់លោកខិនម៉ារិតបន្តថាការទទួលបានទុនពីគ្រឹះស្ថានហិរញ្ញវត្ថុនេះបានជួយសម្រួលបញ្ហាជាច្រើនរបស់លោកក្នុងការដោះស្រាយបញ្ហាទុនពង្រីកអាជីវកម្មនាយកគ្រប់គ្រងក្រុមហ៊ុនកេនកូសុគឹកម្ពុជារូបនេះបានឲ្យដឹងទៀតថា មុនពេលលោកទទួលកម្ចីពីគ្រឹះស្ថានហិរញ្ញវត្ថុលោកពិនិត្យទៅលើចំណុចសំខាន់មួយចំនួនដូចជាតើបិទវាមានចំណុចទី3ដែលយើងពិចារណាទី1យើងពិចារណាទៅលើភាពងាយស្រួលទី2យើងពិចារណាទៅលើធម្មតានៅពេលដែលយើងចាប់ដើមលោនយើងមិនប្រកបថាលោកអាចទៅមើល ថាតើ interest got low or ឬមួយក៏អីហ្នឹងជាផាតមួយប៉ុន្តែតើគាត់understand ពី business យើងប៉ុណ្ណាព្រោះយើងមិនមែនលូនថ្ងៃហ្នឹងហើយយើងចាប់តែថ្ងៃហ្នឹងយើងអាច refinance ឬមួយក៏increase capacity upon loan size ផងវាដើម្បីយើង improve business scale ផងយើងវាផ្ដល់ភាពងាយស្រួលច្រើនវាជួយសម្រួលដល់cash flow វាជួយសម្រួលដល់working capital យើងរួមជាមួយនឹងដែរហាក់ថាគាត់បាន បានតែគាត់គ្រប់គ្រងជាមួយនឹង business concept ដែលពួកយើងកំពុងតែចាំធ្វើដែរហើយបុគ្គលិកគាត់ក៏ជួយសម្រួលនៅក្នុងការធ្វើ process ផ្សេងៗមិនមែន illegal ទេណាគេហៅ legal ប៉ុន្តែថាមានភាពងាយស្រួលក្នុងការទទួលលោនពីពួកគាត់ខ្ញុំបានលោនពីគាត់ដូចជាមួយឆ្នាំជាងហើយអញ្ចឹងវាជួយសម្រួល cash flow ផងយើងជាច្រើនហើយយើងបានធ្វើ market expansion ទៅតាមខេត្តដូចគ្នាដែរ Finally វាជាការងារមួយសំខាន់នៅជាផ្នែកមួយនៅក្នុងសេដ្ឋកិច្ចនៅក្នុងក្រុមហ៊ុនយើងខ្ញុំជឿថានៅស្រុកយើងខ្ញុំ suggest ឲ្យក្រុមហ៊ុនទាំងឡាយ consider ទៅលើគេហៅថា venture capital ហេតុដែលបានយើងនិយាយថា venture capital ព្រោះនៅក្នុងស្រុកគេនិយាយពី company valuation គេនិយាយពី pre booking value អញ្ចឹងខ្ញុំនៅ suggest ឲ្យ SME ជាច្រើនគួរតែ look at ទៅហ្នឹងហើយដើម្បី look at ទៅហ្នឹងបាន វាមានរឿងច្រើនដែលយើងត្រូវធ្វើទី 1 យើងត្រូវចុះបញ្ជីវាឲ្យត្រឹមត្រូវជុំវិញការប្រើប្រាស់កម្ចីនេះដែរលោកខិនម៉ារិតបានឲ្យដឹងដែរថាកន្លងមកលោកធ្លាប់ប្រើប្រាស់កម្ចីក្រៅផ្លូវការតែពេលបច្ចុប្បន្នលោកងាកមកប្រើប្រាស់កម្ចីពីគ្រឹះស្ថានហិរញ្ញវត្ថុវិញក្រោមហេតុផលថាកម្ចីក្រៅផ្លូវការគឺមានការប្រាក់ខ្ពស់ជាងកម្ចីពីគ្រឹះស្ថានហិរញ្ញវត្ថុ ទន្ទឹមនឹងទទួលបានកម្ចីពីគ្រឹះស្ថានហិរញ្ញវត្ថុនេះដែរលោកម៉ារិតបានបង្ហាញអារម្មណ៍សប្បាយចិត្តដែលទទួលបានកម្ចីមួយនេះ បើយើងនិយាយពីកម្ចីក្រៅផ្លូវការធម្មតា interest គាត់ខ្ពស់ជាងប៉ុន្តែងាយស្រួលខ្ចីជាងដោយសារគាត់អាចបាន look at ទៅលើ financial model ផងយើងឯង លោកខិនម៉ារិតនាយកគ្រប់គ្រងក្រុមហ៊ុន Kenko Suku Cambodia បានសង្កត់ធ្ងន់ថាដើម្បីឲ្យអាជីវកម្មរបស់ខ្លួនមានការរីកចម្រើនគឺលោកផ្ដោតលើរឿងសំខាន់ៗដូចជា វិជារឿងមួយដែលយើងត្រូវពិចារណា ខ្ញុំអាចប្រើពាក្យសម្ដីមួយសម្រាប់ខ្ញុំបើសិនមានឱកាស ខ្ញុំចង់ផ្ដាំផ្ញើទៅ SME ឲ្យគាត់ look at ទៅមើលហ្នឹង very សំខាន់មែនតើ ពោះជាងកាលអ្វីដែលយើងកម្ចីក្រៅផ្លូវការអ្វីដែលងាយស្រួលខ្ញុំចង់និយាយថា nothing easy តែរបស់ដែល easy គឺវារៀងវាអាចពិបាកដែរសម្រាប់ខ្ញុំដូចរឿងសំខាន់បំផុត គេហៅ cash flow នៅក្នុងក្រុមហ៊ុន ទី 2 ការកម្ចីរបស់យើងត្រូវមានគោលដៅច្បាស់លាស់ថាយើងយកទៅធ្វើអី ហើយកម្ចីហ្នឹងតើវា turn ទៅឲ្យគេវិញនៅក្នុងភាពរៀបណា អានឹងគឺជារឿងមួយដែលយើងត្រូវសកត់ធ្ងន់មើលឲ្យច្បាស់ថាតើកម្ចីហ្នឹងវាត្រឹមត្រូវអត់ការប្រើប្រាស់របស់យើងហ្នឹងវាត្រឹមត្រូវអត់អញ្ចឹងហើយបានជាយើងត្រូវមើលថាបើយើងខ្ចី 100,000ណាតើយើងមានសមត្ថភាពធឿនប្រចាំខែទៅគាត់វិញបានព្រោះដើម្បីកុំឲ្យវាគេហៅ stuck ណាបានន័យថាយើងអត់អាចរីផេទៅគេវិញអញ្ចឹងហ្នឹងជាចំណុចមួយដែលយើងត្រូវលុកអែតមែនទែនយើងអញ្ចឹងបានន័យថាបើយើងត្រូវការលុយតែ 100,000 ហើយយើងមានខាសហ្វ្លូធឿនឲ្យគាត់មួយខែ 5,000
hai đấy bằng dương thực chạy phải mượn, there's no reason at all. Chẳng dương thực cầm cháy based on tám sao mà tập hiệp đại dương dương ai repay tại cái bình chẳng hai bằng phơi ở business dương vì hiện safe thôi mà đã dương thực look at the pi rừng dương look at the daily activity này revenue bằng dương hay nâng dương look at the cái hai fixed cái common expense mà này thà chỉ riêng rồi khác mà thay chua tiền. Chúng vì chủ tế vì riêng rồi hai cái thay chủ tế khác hai cái vì up down tình tuổi thay từ tạm OT vậy nha ta. Chúng dừng lục at từ nắng hay bằng dừng lục at từ phục hồi nó tái phục hồi cho nó lại nè. Đại dương generate cash ấy vì turn cho mình expand. Chúng nhóm cho tôi tới dừng mơ từ lờ P&L dừng mơ từ lờ balance sheet dừng control từ lờ raw cả cash in and cash out từng lái. Ta khai ní dừng qua từ pay vendor ở từ mỗi cả dừng từ delay từ khai cái đồng bây dừng balance cả flow phần dừng. Dùng tam ca lực lan khẳng lớn ní. Dương ai nơi dây bàn thà, đồng nà ca ạch chi vô cam bà bò xa hạ kê điều thôn tội nâng mời xùm. Bất chìa mình ai khóa khát đai cư xa hạ ca bì Christian hà rinh vật thốt nụ tì. Đòi xa tại Christian hà rinh vật thốt cư chế đàm tốn để bàn chui chùm rối nơi cùng nàn xe tử kết nâng ca ạ phi vót bà tì.